ហេតុអីក៏ចំណាយយោធាទាំងត្រីតែឲ្យប្រជាជនអត់ខ្លាចបកកើតវត្តបទពឹងប្អៃទេខ្លាចប្រជាជនលែងចង់ក៏ថាមិនចង់ទៅទូចត្រីទៀតទៅត្រីទៀតចាំទៅរត់បដលត្រីឲ្យហេតុអីក៏យើងមិនយកលុយយកទៅវិនិយោគបកកើតការងារឲ្យពេលលំបាកពេលនោះជាជែកគ្នាហើយអ្នកដែលសູ້ខ្ញុំប្រហែលជាអាចស្ដាប់ឮកដេះផងពរឿងនេះវាតតងរឿងគោលយុទ្ធសាស្ត្រ បាទកូនយោបាយគ្រប់ប្រទេសគ្រប់ប្រទេសទាំងអស់គិតតែតមានកូនយោបាយនឹងហើយហើយអ្នកសម្រេចកូនយោបាយតាធ្វើតល់រយៈពីបកម្រិតតាដើម្បីជួយស្រមួលប្រជាជននឹងការលំបាកប្រជាពលរដ្ឋឯកក្រគ្រប៉ុន្តែមិនបកកើតភាពពឹងផ្អែកដោយខ្ញុំនិយាយនៅប្រទេសអភិវឌ្ឍន៍វាចំនួនកូនយោបាយដ៏ល្អពេកប្រជាពលរដ្ឋទៅគាត់កាល់កលេគាត់ថា បច្ចុប្បន្នក៏តែ version ទីខ្ញុំទៅយកអា welfare ទេហើយជាបាន2ជាងប្រកែកតិចមែនប៉ុន្តែអត់ជាប់ពុនហើយខ្ញុំអត់ចាំបាច់ធ្វើកានៅពេលដែលអ្នកដែលធ្វើកាមកពុនជាប់20 30 40%ហើយប្រកាសនៅថាទទួលជំនួយគាត់ចោតមកភ្ជាប់ជាមួយសមត្ថកម្មដែលយើងត្រូវទៅទទួលស្គាល់ថាតើកម្ពុជាដើរគោលនយោបាយគាំពារសង្គមយើងទៅបែបណា មកខ្ញុំប្រាប់គាត់ទៅវិញថាពិតណាស់ការវិវត្តសេដ្ឋកិច្ចប្រកបដោយជេរយោបនេះវិញគឺត្រូវបកកើតបាប់ធောនៅបកកើតលក្ខណៈសម្បត្តិអោយពលរដ្ឋអាចមានសមត្ថភាពរសខ្លួនឯងបានចិញ្ចឹមខ្លួនឯងទើបចិញ្ចឹមរដ្ឋបានពិតអាចរត់ចិញ្ចឹមមនុស្សទូទេហើយសេដ្ឋកិច្ចរបស់យើងសេដ្ឋកិច្ចទីផ្សារសេរីយើងចង់ធ្វើយ៉ាងណាអោយពលរដ្ឋអាចមានលទ្ធភាពរកត្រីបានខ្លួនឯង ប៉ុន្តែយើងត្រូវទទួលស្គាល់ផងថា roll pill ទាំងអស់នៅក្នុងប្រទេសយើងតែងតែមានអ្នកមិនអាចរស់ត្រីបានហើយពេលខ្លះគាត់កើតមកដោយសារបញ្ហាសុខភាពបញ្ហាកាយសម្បត្តិពជាពរត់ចេះខ្ជិរាជន់ពិការមួយចំនុចដែលរស់ត្រូវទទួលស្គាល់ថាយើងមិនអាចធ្វើគេថាល្អអត់ខ្យោះកើតមកអត់មានពីតាវាលទ្ធភាព គ្រប់គ្រាត្រូវគាត់នោះទេអញ្ចឹងត្រូវតែមានមើផ្នែកមួយនៃប្រជាពលរដ្ឋយើងដែលត្រូវការជួយកូម៉ាកំព្រះនៅពេលដែលនៅតូចអាចពេលអពុកបដាចាំត្រូវតែជាបន្ទុកសកលហើយយើងក៏ត្រូវទទួលស្គាល់ដែរការរស់ត្រីនេះក៏មានអ្នកខ្លះក៏រស់ហើយពេលខ្លះខ្យល់កោធ្លាក់ពេលលើទូកមួយយកដែរតែយើងទៅស្រង់យកបើដើម្បីឲ្យគាត់អាចស្មគ្គបើកម្លាំងឡើងទៅរស់ត្រីបានទៀតដោយនឹងការគូវីដ19ប្រជាពលរដ្ឋយើងច្រើន ដែលប៉ះពាល់ទីហ្នឹងអ្នកដែលធ្លាប់មានធ្វើការនៅជាមរៀបប្រាក់កាយ4500នៅក្នុងវិស័យទេសចរអញ្ចឹងគ្រួសារបានដល់ពេលមានកូវីដបាត់គ្រឹបគាត់រអយបានអញ្ចឹងត្រូវតែរត់ត្រូវទៅជួសស្កលទៅជួយមកអយ្យកឃ្លៃតាបុយដើម្បីឲ្យគាត់អាចធានាបានម្ចាស់ការអញ្ចឹង បើយើងមើលគោលនយោបាយរបស់រដ្ឋអភិបាលបនអែនមានតែគណៈកម្មាធិការសង្គមឬគណៈកម្មាធិការមនុស្សធម៌ទេយើងវិនិយោគច្រើនណាស់ទៅលើវិស័យអប់រំវិនិយោគច្រើនណាស់ទៅលើសុខាភិបាលដើម្បីកសាងមូលធនមនុស្សដើម្បីឲ្យប្រជាពលរដ្ឋយើងមានសមត្ថភាពមានសុខភាពតាំងពីក្មេងសម្បិតតែគណៈកម្មាធិការជំនួយសង្គមនេះក៏ផ្ដោតទៅលើស្រ្តីមានផ្ទៃទោះក៏បានក្រៅពីឆ្នាំហើយទិញវិធិរជ្ជរាជវិនិយោគទៅលើហេដ្ឋារចនាសម្ព័ន្ធ acquisiney <coughs> រុញទៅតាមភូមិឃុំដើម្បីអាចបង្កើតរបបផ្សេងផ្សេងច្រើនណាស់ដែលខ្ញុំសូមបញ្ជាក់រួមប៉ុន្តែនោះហើយគឺជាកូននយោបាយនៅក្នុងការជួយផ្ដល់ត្រីនឹងឲ្យប្រជាជនຜູ້មានតែលទ្ធភាពនឹងទេតើពលរដ្ឋអាចមានលទ្ធភាពយោទະវិការគេហៅបងវិលថាវិការពីអ្នកដែលមានលទ្ធភាពរកត្រីខ្លួនឯងរកហូបហើយរងមាំហើយជួយ បានត្រីខ្លះយកមកឲ្យដាក់នៅក្នុងផ្ទះរួមដើម្បីចៃតម្រិះដែរអត់អាចរត់ត្រីបានហើយបើរត់ទៅរត់ត្រីខ្លួនឯងបង្កើតខ្លួនឯងទៅរត់ត្រីចែកគ្នាត្រីនឹងបានតិចតិចដែរឲ្យមិនអាចរកព័មទៅទីអញ្ចឹងការបង្កើតនៅលក្ខខណ្ឌការបង្កើតនៅកម្មវិធីសេដ្ឋកិច្ចរបស់យើងហើយយើងកើន7%មួយឆ្នាំក្រោយវិចប់សាគ្រាមមិនបែនដោយសាររត់លុយយកទៅចែកជាប្រយោជន៍ទេ គ <laughs> ឺបង្កើតលັດតិភាពបរិស្ថានសុខសន្តិភាពដាក់ចែងគោលនយោបាយជំរុញវិស័យឯកជនរីចចម្រើនបណ្ដោះបដាលមនុស្សរកការងារបង្កើតវិធានយុបផ្សេងផ្សេងទាំងក្នុងនិងក្រៅប្រទេសដើម្បីបង្កើតការងារឲ្យជំរុញបរិស្ថានការងារកាន់កាលល្អនឹងឲ្យបានយើងបានរីចចម្រើនបន្តទៅនេះយើងឆ្លើយតបទៅនឹងសំណួរនេះគឺចាំបាច់ដែលយើងត្រូវអនុវត្តបន្ត នយោបាយរបបរដ្ឋអាភិបាលណត្តិ7នេះក៏មិនខុសពីមុនផងដែរគឺយើងនៅបន្តដោះស្រាយបញ្ហាដែលប្រឈមបច្ចុប្បន្នរយៈពេលខ្លីដែលប្រជាពលរដ្ឋមានការលំបាកប្រជាពលរដ្ឋខ្លះដែលគាត់មិនអាចមានលទ្ធភាពចិញ្ចឹមខ្លួនគឺត្រូវរត់ទៅជួយកម្រិតណាដែលមកកាងទៀតទៅរៀបចំបង្កបរិស្ថានដើម្បីឲ្យ ស្ថានភាពសេដ្ឋកិច្ចកាន់តែល្អឡើងវិញរាជរដ្ឋាភិបាលអាណត្តិទី7នេះគឺយើងនៅបន្តនៅកិច្ចការនេះនឹងពង្រឹងបន្ថែមហើយរៀបចំនៅគោលនយោបាយដើម្បីធ្វើយ៉ាងណាឲ្យប្រព័ន្ធសម្ដែងសวัสดิភាពសង្គមនេះបើគាត់ធ្លាក់ទឹកចិត្តហើយមានសម្ដែងជួយស្រង់គាត់ក៏บ่ជិមកអាយកពេលក្រោយគាត់ស្គួតក៏ឡើងវិញ បកគាត់អត់មានសមត្ថភាពទេពទាហរពិការឬមួយចាស់ជរាគឺយើងត្រូវជួយគាត់កម្រិតណាខ្វេយានាថាដោយមិញអេដមរដ្ឋមន្ត្រីបាត់ដាយើងមានកូនយោបល់ច្រើនណាស់ដែលបន្តជួយឲ្យយើងនឹងពលលទ្ធភាពដើម្បីបង្កើតនៅក្នុងលទ្ធភាពក្នុងការជួយតទៅទៀតដើម្បីឲ្យគាត់មានលទ្ធភាពជាកម្លាំងពលកម្មសម្រាប់ខ្វេខ្វេហើយមួយចាស់ជរាគឺយើងធ្វើយ៉ាងណាដើម្បីសុខភាពណាស់ យ right. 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 ុជិបតបខតបុស្សតតែប្រជាប្រដ្ឋយើងទេហើយគោលដៅរបស់យើងគឺមិនបោះបង់ពលរដ្ឋដើមម្នាក់ដែលមិនមានការបោះបង់ចោលມັນបានថែទាំទៅទីថាវិការតេថាវិការច្រើនវាអត់សំខាន់ទេសំខាន់មានចិត្តអត់តាខ្ញុំប្រសារនិយាយមានថាវិការច្រើនអត់ចិត្តធ្វើអីវត្តចិត្តទេតែអត់ថាវិការក៏ដោយមានចិត្តយើងអាចធ្វើបានទីហោរផ្ទះមួយអលុំ លោកពល boy អ្នកជិះរ៉ូលរយមកជិះមើលហើយជិះទៅបាត់ទៀះនឹងអត់ងឹបទេប៉ុន្តែបើពជារ៉ូលអត់មានថវិកាអត់អីទេតែចំណាយកម្លាំងនាំគ្នាមកជួយលើកទៀះនេះទៀះនឹងនឹងងឹបឡើងវិញអញ្ចឹងសម្រាប់រាជរដ្ឋាភិបាលកម្ពុជាដូចគ្រាយើងមិនបានប្រទេសរៀបមានទេយើងប្រទេសកម្ពុជាអភិវឌ្ឍហើយយើងចាប់ផ្ដើមពីប្រទេសក َيْ កកទៅប្រទេសមានចំនួនមកជុំកម្រិតទៀតហើយទិសដៅយើងទៅជាប្រទេសអ្នកមាន ប៉ុន្តែតាំងពីយើងមិនតាន់ចេញពីប្រទេសក្រីក្រយើងបានដាក់គោលនយោបាយជួយប្រជាពលរដ្ឋហើយរដ្ឋាភិបាលសម្លាញ់ដូចតែប្រកាសនេះនេះມັນអាចឲ្យប្រជាពលរដ្ឋនៅកន្លែងណាដាច់ពោះស្លាប់ដោយសារអត់បាយដូចទីបាទមានទឹកមានច្រើនយើងបេះពីຫມាត់ពីកដើម្បីជួយគ្នាហើយគោលនយោបាយនេះត្រូវតែបន្តធ្វើយ៉ាងណាតិចច្រើនມັນអាចឲ្យប្រជាពលរដ្ឋយើង រងគ្រោះស្លាប់ដោយសារការមិនបានយកចិត្តទុកដាក់ជាពិសេសភៀកក្រីក្រទុះទេហើយខ្ញុំក៏សូមអរគុណណាស់នៅថ្ងៃនេះឥឡូវគឺមានការចូលរួមច្រើនហើយជាពិសេសសម័យបច្ចេកវិទ្យាដែលធ្វើឲ្យមានការចាយរំលែងពលរដ្ឋនឹងការជួយចាយរំលែងទឹកចិត្តជួយគ្នាជុំគ្នានៅតាមបណ្ដា Facebook បាទ Facebook ក៏ប្រើនៅក្ន <-isis> ុង you រ <wave -iquer> ឿងបញ្ចុនប៉ុន្តែការជួយសង្គមនេះបានច្រើនអ្នកក្រីក្រលោកតាយុយកន្លែងខ្លះគេឃើញម្នាក់គាត់ផ្សព្វផ្សាយតាមនឹងទៅบ้านជួយដើម្បីជួយតដល់ការជួយប៉ះបើនៅការជួយបែបនេះជីវភពធរនៃការជួយគ្នាហើយក៏គឺការចូលរួមជួយរៀបរដ្ឋថាភិบาลផងដែរនេះហៅក៏ហៅថាវប្បធម៌ចៃរំលែកវប្បធម៌ចៃរំលែកគឺថាអ្នកដែលមានលទ្ធភាព គឺជួយជួយទៅដល់អ្នកដែលខ្វះលទ្ធភាពគឺមានទឹកចិត្តជួយរដ្ឋឧបាធិបាលណាទី7ទៅបន្តទៅលើកិច្ចការគេនេះហើយថែមទាំងបនុយយើងនឹងរៀបចំប្រព័ន្ធអន្តរាគមន៍បែបនេះចំពោះសំណួរដែលថាចូលរដ្ឋឧបាធិបាលមិនគិតទៅលើព្រួយបារម្ភទៅលើការជួយសង្គមរបស់យើងដែលថាបង្កើតវបត្តិ ពឹងផ្អែកមិនអោយមានបបធមអាចការសូមបំឌិតមើលនៅការអន្តរកម្មរបស់រដ្ឋាភិបាលរបស់យើងគឺអត់មានអន្តរកម្មណាមានចរិតជាអចិន្ត្រៃយ៍ទេគឺអន្តរកម្មភាកច្រើនគឺប្អ្អាយទៅលើគ្រាមានអសន្ននឹងការលំបាកដោយ Covid-19 យើងជួយ Covid-19 ដល់រងជីវភាពចប់ចេះបាទស្រីមានផ្ទុយពោះពេលក៏តៃពោះកោត២ឆ្នាំជួយចេះ បានសមត្ថកិច្ចបាតក្រ័យក្រហើយយើងជួយពេលគាត់លំបាកពេលថ្ងៃក្រោយគាត់ជាវិជីវភ ूत ធាយើងទៅយើងមិនអាចជួយរហូតទេយើងយកឋវិការទៅជួយដាក់ផ្សេងតែលំបាកអញ្ចឹងអត់មានការសន្យាមួយណាថាត្រូវទៅវៃអូទាំងអស់ហើយមកជីវិតនោះទេគឺយើងជួយហើយជួយមិនមែនជួយតែផ្ដល់ឋវិការនោះដែរទេឥឡូវជាក់ស្ដែងអាណត្តិទី6នេះអាណត្តិទី7នេះ កម្មវិធីនយោបាយអតិភិប6ដែលខ្ញុំដាក់ចេញនៅក្នុងពេលចាប់បណ្ដាំនោះដែលយើងគ្រោងថវិកាជា450លាន7400លានដុល្លារ7450លានដុល្លារដើម្បីជួយទីមួយគឺការបដិលការថែទាំសុខភាពឈ្មោះទៅរកកម្មវិធីក្របតំណប់សុខភាពជាសកល ដែលចំគ្របទៅដល់9លាននេះតាមរយៈការជួយសង្គមនឹងគណៈវិទិបសសសបសសគឺការប៉តិភិដ្ឋដើម្បីគាត់មកចាស់ការក្នុងការជួយយើងបង្កើតគណៈវិទិសម្រាប់ពជាពរដ្ឋអ្នកស្វែងនយោជបកគលឲ្យផ្សេងផ្សេងគ្រួសារអ្នកបសសដែរសម្បីតបសសទាំងគាត់ត្រូវប៉តិភិដ្ឋដែរធ្វើការយើងប៉តិភិដ្ឋនៃវិបត្តិនេះជជុលទៅក្នុងគណៈវិទិសន្តិសុខសុខ យើងកម្មវិធីនេះមិនមិនពឹងទេប៉ុន្តែកម្មវិធីនៃការចូលរួមចំណែកដើម្បីដោះស្រាយបច្ហាការបដិបត្តិវិទ្យាជីវៈជូនដល់បច្ចេកទេសជូនដល់យុវជនគរសាក្រៃក្រម1.5ម៉ឺនទេកម្មវិធីនេះមិនមិនកម្មវិធីសម្រាប់បង្កើតភាពពឹងផ្អែកប្អូនឯងទេរយៈពេលវែងទេគឺបង្កើតពឹងផ្អែកប្អូនឯងរយៈពេលខ្លីដើម្បីមានសមត្ថភាពម្ចាស់ការរយៈពេលវែងកូនចៅពជាពរដ្ឋ1.5ម៉ឺនទេដែលអាចមានលទ្ធភាពទៅរៀន យើងផ្ដាល់កម្មវិធីនេះរៀបចំកម្មវិធីនេះឥឡូវដូចជាង20000អ្នកចោះឈ្មោះហើយយើងបានបដោះបដាល13000តាក់ហើយហើយអញ្ចឹងបន្តបន្តទៅទៀតដើម្បីអីគឺរយៈពេលខ្លីបំផុតបើណ័យថាយើងផ្ដាល់លទ្ធភាពឲ្យគាត់រត់ចេញលុយរយៈពេលខ្លីប៉ុន្តែមិនចេញលុយដើម្បីឲ្យគាត់នៅពឹងតលុយយើងទេដើម្បីបដោះបដាលគាត់ភ្ជាប់ឲ្យមានចំនួនភ្ជាប់គាត់ជាមួយនៅក្របខ័ណ្ឌមករបរដើម្បីឲ្យគាត់ រកខ្លួនឯងបាននេះឲ្យតល់រយៈភៀបរៀបកើតដោះស្រាយបញ្ហាចំពោះមុខនិងរយៈពេលវែងកម្មវិធីការធ្វើស្ថាប័នជំនុកកម្មវិធីជាតិជំនួយសង្គមយើងធ្វើឲ្យទៅជាកម្មវិធីរបស់ជាតិមួយក៏ឡងទៅយមានកម្មវិធី COVID-19 ទឹកចំនួនអីដាច់ដោយដុំអញ្ចឹងពេលម្ដងយើងបង្កើតកម្មវិធីមួយឆែកឥឡូវយើងរៀបកម្មវិធីជាតិតែម្ដងឲ្យមានរយៈភៀប នរណៈភិបតែគណៈកម្មាធិការទេមិនមែននរណៈភិបនឹងអ្នកពឹងផ្អែកទេគណៈកម្មាធិការមាននរណៈភិបមានកិច្ចអបមានអីបម្រុងប៉ុន្តែមនុស្សដែលចូលមកនេះគឺខិតខំរកវិធីដើម្បីជួយគាត់ឲ្យគាត់ចិត្តទៅវិញក្នុងរយៈពេលខ្លីអញ្ចឹងចំពោះបងប្អូនដែលគិតថាឃើញតែយើងប្រកាសអាគណៈកម្មាធិការជួយសង្គមมันគិតជួយប្រជាពលរដ្ឋឲ្យប្រើនៅគេថាផ្នែកកំណត់ឧបធរឲ្យគាត់ប្រង្រួមខ្លួនឯងធ្វើគណៈកម្មាធិការឲ្យបែបតែន យើងជួយរយៈពេលខ្លីដើម្បីឲ្យគាត់មានលទ្ធភាពຮູ້រយៈពេលវែងហើយមិនត្រឹមតែចិញ្ចឹមខ្លួនឯងចិញ្ចឹមចូលរាត់ទៀតតាមរយៈការជួយកំណើនសេដ្ឋកិច្ចអីទៅក្អេងគាត់មានសមត្ថភាពមានសុខភាពទៅធ្វើការឲ្យក្រុមហ៊ុនដើរក្រុមហ៊ុនរោស៊ីចិនដិញយកចូលបងពតចូលរាត់រាត់យកលុយទៅចិញ្ចឹមអ្នកផ្សេងធ្វើលើធ្វើស្ពីនថាប់ទៀតនេះគឺជាកម្មវិធីបងវ៉ាល់កម្មវិធីផ្ទៃវិរត ទៅប្រជាពលរដ្ឋប្រជាពលរដ្ឋមករត់វិញតាមរយៈសង្គមសេដ្ឋកិច្ចបែបនេះការដាក់ចេញជំរុញការវិវត្តសេដ្ឋកិច្ចកែវប្រព័ន្ធយើងដាក់កម្រោងសម្រាប់គ្រោងឲ្យប្រជាជនដែលអ្នកបានផលជាង6លាន2សែននេះ200លាន2សែននេះដើម្បីឲ្យគាត់មានលទ្ធភាពចូលមកក្នុងប្រព័ន្ធនិងគូបីក្រៅប្រព័ន្ធក៏បានផលវិជ្ជមានដើម្បីជួយជំរុញសេដ្ឋកិច្ចជីវភាពរបស់គាត់ ជាងយើងជួយមករយៈពេលខ្លីតែគាត់នឹងទៅពឹងរឹងដៃរឹងជើងរបស់គាត់ដើម្បីរកខ្លួនឯងនឹងជួយបរតវិញហើយការដាក់ចេញនយោបាយនការសម្របសម្រួលកម្មវិធីរ៉ៃងប្រទៀនសំដៅលើកស្ទួយផលិតផលទីផ្សាររក្សាលំនឹងកសិផលផ្សេងផ្សេងដែលយើងគ្រូ100លានដុល្លារនោះជួយដើម្បីជួយកសិកសដែលមានការបិ chond ជាចំនួនដើម្បីរក្សាតម្លា មិនទៅចិញ្ចឹមកសិករទេតែយើងទៅអន្តរការគមជួយនៅក្នុងការចាំបញ្ជីចំនួនដើម្បីឲ្យគាត់មានលំនឹងហើយគាត់ຮູ້រឿងដែររឿងជីវិតឆ្នាំនេះស្រើ laug ឆ្លៃលឡល្ងាយមិញគ្រាន់តែយុពួកយើងតាមដានទឹកបញ្ហាទឹកការប្រើប្រាស់ទឹកហើយការបង្កកបកានផលគ្រាន់តែនៅពោស័តមួយ គាត់ទៅលើលើផ្នែកកា279%នៃផ្នែកកា1ជា2ដោះចាអញ្ចឹងយើងដោះបញ្ជូនគាត់លັດធាភិបប្រើឡើងថ្លៃតែบ่អត់មានលັດធាភិបជួយអញ្ចឹងយើងដាក់អន្តរាគមដោះស្រ័យទឹកដោះស្រ័យអីទីបាទផ្ដាល់ការជួយផ្សេងផ្សេងជួយគាត់ហើយចុងក្រោយគណៈទិវា1ការដាក់ពង្រាយបច្ចេកទេសកសិកម្មមន្ត្រីយើងប្រឡងគាត់ គឺដើម្បីជួយកសិករឲ្យគាត់រងដៃរងជើងខ្លួនឯងមិនមែនឲ្យគាត់ពឹងផ្អែកលើមន្ត្រីបច្ចេកទេសទៅដាំដោះឲ្យគាត់លูกឲ្យគាត់ទេអញ្ចឹងពាក់ព័ន្ធទៅនឹងសំណួរនោះថាគណៈវិធិបរដ្ឋថាវិបាលដែលដាក់ចេញទេដែលពាក្យថាគមវាសង្គមនេះតើជាគណៈវិធិដែលដាក់មានចរិតបង្កើតថាបត៌ពឹងផ្អែកទេអត់ទេគឺបង្កើតថាបត៌ម្ចាស់ការប៉ុន្តែយើងត្រូវទទួលស្គាល់ប្រជាពលរដ្ឋខ្លះត្រូវការយើងជួយក្នុងពេលលំបាក ហើយជួយធ្វើយ៉ាងណាដើម្បីទប់នៅការវិវត្តប្រែប្រួលជាកំហុកជាអវិជ្ជមានដោយបកាដាមួយដោយ Covid-19 វិបត្តិអតិផលណាសង្គ្រាមផ្សេងផ្សេងតែនៅក្រៅឆោះប៉ះពាល់យើងយើងត្រូវមានជួយដល់ប្រជាប្រដ្ឋដើម្បីរឿងដៃរឿងជើងហើយពេលជាមួយគ្នាបង្កើតបរិស្ថានធានាសុខសន្តិភាពស្ថេរភាពសង្គមស្ថេរភាពម៉ាក្រូសេដ្ឋកិច្ចដាក់ចេញគោលនយោបាយផ្សេងផ្សេងដើម្បីជំរុញការបង្កើតការងារ ជាប្រយោជន៍ការអភិវឌ្ឍសេដ្ឋកិច្ចដើម្បីឲ្យគាត់ចូលទៅក្នុងដប់នោះនេះហើយគឺជាអ្វីដែលជាកិច្ចការសំខាន់នៃការដាក់ចេញនូវគោលនយោបាយរបស់យើង